ឲ្យវត្តយើងធ្វើចង្ហាន់នឹងរាល់តខែហ្នឹងក៏សូមស្វាគមន៍ញាតិញោមទាំងអស់គ្នាណាបងមានញោមច័ន្ទសាគូញោមពេជ្រកឹមហោញោមពេជ្រសំភីមនឹងគេចង្ហាន់ផងប្រគេនបរិក្ខាផ្សេងៗផងអូចាំទេសូមញាតិញោមទាំងអស់គ្នាណាបានហើយបើបាក់កំហួរណាក៏ហើយហើយគេដាក់ពីពីទៅញោមខែលោកខាងពីពីទៅហ្នឹងហើយក៏សូមអនុមោទនីអ្នកបូតាសាភគរៈតោអរហតោសម្មាសម្ពុទ្ធយាសញ្ញៈមោតាសម្ពន្ធៈសនៈមន្តាសភកៈវៈតោកុំលឿនពេកក៏មកចូលជួរចូលជួរអ្នកញោមមាសម្ពន្ធៈសនៈមន្តាសភកៈវៈតោអរហតោសម្មាសម្ពន្ធៈសារិកិរិយាណមៈសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយយធនទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធំសរណង្គញ្ឆាមិធម្មង្គសរណង្គញ្ឆាមិសង្ឃង្គសរណង្គញ្ឆាមិទុតិយំបេពុទ្ធំបេធម្មង្គបេសង្ឃង្គសរណង្គកេញឆាមេតតេយំបេពុនធាងបេធម្មង្គបេសង្ឃខាងសរណង្គកេញឆាមេសូមអនុមោទនីនៅប្រសងលោកឡើងមិនអស់ព្រឹកហើយបើថ្ងៃបានឡើងអស់ប៉ុន្តែមិនអីទេចាំលោកចាត់ចែងហើយប្រកែងនឹងឯងអត់អីខ្ញុំមានប្រសងក្រុមការងារលោកអត់បានឡើងចាំយើងប្រគេនតាមក្រោយទៀតចាំឲ្យព្រះអង្គគ្រូសូត្រលោកចាត់ចែងផងអញ្ចឹងញាតិញោមចូលមកខាងមុខសិនមកដើម្បីបានស្ដាប់ប្រសងសូត្រធម៌ហើយនឹងឲ្យចាំមើលបើសិនជាសល់ពីប្រសងអីក៏ជូនជាងធ្វើព្រះអង្គធំនេះបានក៏ពិសាអីខ្លះហ្នឹងហើយញាតិញោមជើញទទួលទានខ្លួនឯងខ្លះទៅហ្នឹងហើយអីសូមប្រគេនដល់ប្រកាសណាលោកម្ចាស់គ្រប់អង្គផងហើយថ្ងៃត្រង់នេះក៏ញោមបន្តនៅធ្វើចង្ហាន់អញ្ចឹងទេប្រាប់ទៅប្រសងដែលអត់បានឡើងព្រឹកនេះអីថ្ងៃត្រង់អីឲ្យបានឡើងគ្រប់អង្គទៀតអនុគ្រោះដល់ពុទ្ធបរិស័ទអីមេកុដហើយនឹងព្រះអង្គគ្រូសូត្រជួយចាត់ចែងឲ្យបានឡើងគ្រប់អង្គនៅពេលថ្ងៃត្រង់
ចឹងតែសូមញាតិញោមទាំងអស់ណានៅខាងបាក់ខែងភ្នំពេញព្រោះញោមតែងតែជួយចង្ហាន់ប្រចាំខែឲ្យនឹងឯងថ្មទទួលរាល់តែខែហ្នឹងណាញោមហើយញោមញោមសាកូនផ្ញើមករាល់តែខែហ្នឹងបងហើយកាលបនបញ្ចុះសេម៉ានហ្នឹងក៏ឃើញជើញមកដែរហើយក៏បានបញ្ជាក់ថ្មចាំនឹងកន្លែងអង្គុយចាំញោមទៀតណោះបងភ្លៀងផងឲ្យផងយ៉ាងទេសុំបងចង់ទេសុំញាតញោមតាំងចិត្តដាក់ចំកដាលញោមទៅកដាលតែណែសូមញាតិញោមទាំងអស់បានត្រេកអរជ្រះថ្លាអនុមោទនីបានគ្រប់ព្រះអង្គគ្រប់គ្នាហើយសូមអនុមោទនីព្រះអង្គគ្រប់អង្គដែលបានចង្ហាន់ឆាន់រាល់ខែហ្នឹងអាស្រ័យញាតិញោមនៅវត្តខែនឹងដែរណាទៅណាអនុមោទនីបនគាត់ផងសូមអនុមោទនីដោយអត់សូវលឺម្ដងទៀតសូមអនុមោទនីណាទៀនដែលទាយុទាយិកាអតឹងអាយហើយអំពីលោកនេះរមែងសម្រាញ់អ្នកដែលចែងឋានទៅកាន់បរលោកហើយដូច្នោះឯងឯងឆេតាំងបានថេតាំងតោមហាំងខំបាមេវេសាមេចន្តោសោមអិនកផលជាន្តិកម្មចន្ទដែលអ្នកប្រាថ្នាហើយតាំងចន្ទហើយចូលឲ្យសម្រេចឲ្យបានឆាប់រស់រន្តានចន្ទសាមពេបរេនតសង្កម្បាចុបេងដល់អ្នកចន្ទោបណ្ឌរសោយថាដូចព្រះចន្ទក្នុងថ្ងៃ15កើតមេនិចោតរសោសោដោយកៅមេនីមានរះស្មីដល់រុងរឿងជាកៅវិសាអាចញ៉ាំងសេចក្តីប្រាថ្នាសម្រេចបានទេអតលាធាសោខេតាវិរលាហាពុនធាសាសាណេហោនថាសហសាមពេហេញានទេភិនាទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ចោចម្រើនក្នុងព្រះពុទ្ធសាសនាមានរកឲ្យបាននៅសេចក្តីសង្ចោព្រមទាំងញាតទាំងឡាយគ្រប់គ្នាបាទសូមមកម្ចាស់សទ្ធាទាំងអស់ដើម្បីនឹងឧទ្ទិសមានផលជាមួយបាទដូចតទៅបាទឥតទៀងវោទៀនណាំងញាតិណាំងហោតោសុគតាហន្តោញាតិយោរីទៀននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំជាអ្នកដល់នៅសក្តិសុខចាដល់នៅសក្តិសុខចាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសក្តិទុំសូមអោយជាសត្វបាត់សក្តិទុំទៅដែលដល់សូមអោយជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តិសុខសូមអោយជាសត្វបាត់សក្តិសុខទៅបាទជ្រួចទឹកបាទជ្រួចទឹក
យ៉ាងកេងចកសលកម្មាកតាពីងកិរិយាមេមេកាយេនមនសាតិតេសេសុខតង្កតង្យេសន្តសញ្ញេណអថយេតតាំបញ្ញផលាមៃហំសេពិភិកិភិវន្តតេយេតាំកតាំសវិតិតាំតេណិញបញ្ញផលាមៃយេយេចតានតនជាយងសាពេលោកំហិយេសតាជីវន្តហារហេតុកាមណុយសាពេលផានតមិមិចេតសាតិសុមអនុមោទនីសាធុសាធុសាធុ